តោយយោកលាអូវ៉ាលោកអត់ឲ្យខ្លាចលៀងទេលៀងស្រុតមកវិញលឿនវើយអ្ហាផ្លូវនេះស្អិតជាប់តើជ្រើតណេះមកតើអូតណេះមកតើមានភ្លៀងតើមានភ្លៀងតើតាំងមើលមិននេះហ៎មើលមកចឹងនៅមកចឹងអើមកតើយើងញ៉ាំអីជុំខ្ញុំមកព្រោះទៅដាក់កាពុយឲ្យមើលចាំតាមព្រោះណាតែយើងឡើងខាងទីលតែសំប៉ះបានហើយព្រៀងស្រួយកាកាម្នាក់ម្នាក់ម្នាក់មកកាកាពីរបានទេកាកាអីពីរណាពីរណាពីរណាតែ4ចកបានហើយម្នាក់ពីរចកបានហើយមីង3ចកលើសម្អូនមកកាកតែតែចឹងពួកយើងញ៉ាំលឿនពេកហើយញ៉ាំនេះញ៉ាំឡើងច្រើនតែតែចឹងហើយជឿហ៎កាកាឬពីរចកហើយឬណាឬពីរចកហើយហើយជ្រក់នេះអេរើសាច់កោអត់យកនេះហេអត់រស់យកនេះហេសាច់កោអត់ទេឲ្យឲ្យអានេះប្រូបងយកនេះអីកោមួយហើយអត់យកទៀតទេណាសម្រាប់ពីកាក់ហ្នឹងហើយបាញ់ញ៉ាំមិនអាយអាឡាម៉ូតានីហើយនេះពីអាកាកាហើយបាញ់បានប្រអប់មិនឆានបាញ់យកបាញ់មកហងហើយអត់ទេណាញ់អត់ណាត់ព្រោះ